ហីបងធ្វើអី បាទអូយកំពុងថានេះចង់សាករេងជីកត្បូងនេះ អញ្ចឹង បាទ ថ្ងៃនេះបងឯងមករត់ណាគ្នាមានអារម្មណ៍បែបណា អូនិយាយរួមមិននឹកស្មានថាអឺទី1ដែលបានមកស្គាល់រណ្ដៅត្បូង អញ្ចឹង បាទហើយភ្ញាក់ផ្អើលមែនទែនដោយសារអីក៏ទៅជ្រៅណា បាទ បាទរហូតដល់10ម៉ែត្រ បាទ ហើយនេះជាត្បូងដែលមានតម្លៃរបស់ខ្មែរយើង បាទ ប៉ុន្តែអ្នកដែលគាត់ជីកពិបាក បាទ បាទ បងដឹងហីតម្រាំបានមកគ្រាប់គ្រាប់ត្រូវការចូលរួមពីបងប្អូនអ្នកជីកអ្នកដុតអ្នកច្នៃមុខមុតទៅបានត្បូងគ្រាប់គ្រាប់ អឺ ហើយត្បូងយើងកំពុងតែល្បីមិនថាក្នុងប្រទេសគេឲ្យតម្លៃថា Blue Zircon មាននៅប្រទេសកម្ពុជាពណ៌ស្អាតជាងគេ បាទ បាទ បាទអានេះពិបាកទាំងអស់គ្នា បាទ អ្នករស់ស៊ីនៅក្នុងមុខរបរនេះពិបាកទាំងអស់គ្នា ក៏ ទាំងអ្នក បាក់ដែរបង ជីកទាំងអ្នករ បាទ ទាំងអ្នកកែច្នៃ បាទ ហើយអ្នកលក់ក៏ពិបាកដែរ បាទ ប៉ុន្តែយើងតស៊ូទាំងអស់គ្នា បាទអញ្ចឹងពេលដែលខ្ញុំប្រឹងប្រែងលក់ក៏ជាចំណែកមួយជួយបងប្អូនយើងមានឱកាសការងារ បាទ បងសម័យមើលបើយើងធ្វើឲ្យយើងអត់មានទីផ្សារគាត់លក់ឲ្យអ្នកណា អឺ អញ្ចឹងបងប្អូនអ្នកប្រើក៏ជាចំណែកមួយជួយគ្រប់គ្រងដែរមិនថាផ្ទាល់ក៏គាត់ប្រយោលជាអ្នកផ្ដល់ឱកាសការងារបងប្អូនយើងអ្នកជីកអ្នកច្នៃអ្នកដុត បាទ បាទ មកដល់ពេលនេះត្បូងយើងល្បីបែបណាណា ល្បីហ៎បងនៅលើពិភពលោកគេដឹងថាមានប្រទេសកម្ពុជាពណ៌បលូស្អាតជាងគេនៅអាមេរិកក៏គេឲ្យតម្លៃនៅជប៉ុនចិនរុស្ស៊ីអាល្លឺម៉ង់ឥណ្ឌា Yes, គេបាន only ច្រើន Cambodia. បាទចឹងក្តីសម័យខ្ញុំខ្ញុំจะជំរុញទីផ្សារបោះដុំទៅស្រុកក្រៅឲ្យច្រើនដើម្បីជំរុញជួយបងប្អូនយើងនៅខ្មែរ បាទ បាទដើម្បី បាទ បង្កើនឱកាសការងារអញ្ចឹងបងប្អូនយើងដែលចង់ប្រើត្បូងខ្មែរចង់គ្រប់គ្រងត្បូងខ្មែរមានឱកាសចូលរួមជាមួយនឹងហាង VT Gemstone ជាមួយពិព័រណ៍ Busy Cambodia នៅផ្សារទំនើបជីកម៉ុង271ថ្ងៃថ្មីរហូតដល់50% បាទ ឱកាស2ថ្ងៃបងប្អូនជាពិសេសបងប្អូនដែលត្រៀមភ្ជាប់ពាក្យឬរៀបអាពាហ៍ពិពាហ៍ បាទអ្នកដែលភាកច្រើនចូល VT Gemstone ហើយតថ្លៃឥឡូវដល់ពេលដែលទៅហើយបាទ បាទ ទៅពេលហ្នឹងគឺបាន50%ហ្នឹងមិនបាច់តថ្លៃទៀតទេ បាទហើយកុំភ្លេច share វីដេអូនេះដើម្បីគ្រប់គ្រងត្បូងខ្មែរ អរគុណ ជប់បងប្អូនឱកាសពិសេសទាយយករង្វាន់ត្បូងធម្មជាតិ10រង្វាន់10រង្វាន់អញ្ចឹងសំណួរសួរថាតើពិព័រណ៍ជាមួយនឹង Business Cambodia នៅផ្សារទំនើបជីកម៉ងហ្នឹងថ្ងៃទីប្រហែលមានពេលតែ2ថ្ងៃទេជាមួយនឹងការចុះតម្លៃ50%ហ្នឹងលក្ខខណ្ឌទី1បងប្អូនឆ្លើយត្រូវហើយបញ្ជាក់ពេលវេលា ទី2បាន share public ហើយ mention page VT Gemstone ទី3 mention មិត្តភ័ក្តិចំនួន5នាក់បញ្ជាក់រង្វាន់ហ្នឹងមានតែ10នាក់ឯងកុំភ្លេចចូលរួមទាំងអស់គ្នាដើម្បីទទួលបានត្បូងធម្មជាតិសុទ្ធកុំភ្លេចចុច like share និង subscribe ដើម្បីលើកស្ទួយត្បូងខ្មែរយើង។